បាទសួស្តីអ្នកនរគ្នាឥឡូវថ្ងៃនេះថ្ងៃទី13ហើយយើងឡើងធំភ្ញាស់ទៅខាងបាត់ដំបងបាទចិត្តចូលឆ្នាំមែនតើណាគៀកមែនតើបាទស្អែកជាថ្ងៃចូលឆ្នាំអញ្ចឹងសម្រាប់អ្នកនរគ្នាចង់បានជំនួយធំភ្ញាស់ទូភ្ញាស់ទទួលបានជាមួយនឹងគុណភាពអ្នកប្រើប្រាស់ច្រើននោះអាចតតងកំងបានទីខាងកំពង់ឆ្នាំជាមួយលេខខ្ញុំ010 7337 96លេខសាខា076 23លេខ4ក្រេ4អូខេឥឡូវយើងយកទៅដាក់ឡានក្រុងតែម្ដងថ្ងៃនេះយើងដាក់ឡានក្រុងបាទខាងបាត់ដំបងឡានធំភ្ញាស់ទៅខាងបាត់ដំបងយើងយកទៅដាក់ឡានក្រុងហើយបាទចេញឥវ៉ាន់ទៅខាងបាត់ដំបងយើងចេញថ្ងៃនេះមួយថ្ងៃទៀតទេហើយស្អែកចាប់ពីស្អែកទៅយើងអាចដល់ថ្ងៃចូលឆ្នាំហើយបាទយើងចូលឆ្នាំហើយបើយើងចាប់ផ្ដើមទទួលអ្នកកំងទៀតណាបាទចូលឆ្នាំយើងផ្អាកសិនទោះជាយើងទទួលទុកប៉ុន្តែបើយើងទទួលធ្វើផ្ញើទៅអត់ការដេសាចិត្តចូលឆ្នាំភ្ជុំអីនេះគឺសិតតឡានពេញហើយប្រហាក់ផ្ញើអញ្ចឹងធំយើងគឺត្រូវការថ្នមបើយើងផ្ញើវាអាចនឹងអីវ៉ាន់ច្រើនគេអាចចងពីក្រោយឬក៏ដាក់អីវ៉ាន់ធន់លើអាចបែកធំរបស់យើងបាទអូខេឥឡូវយើងប៉ុណ្្នឹងអរគុណច្រើនណាឥឡូវអ្នកចង់បានធំខ្ញុំអាចកំងមកខ្ញុំនឹងកត់លេខទុកមកអរគុណច្រើន